Nǐ jī kāng bì tì sài bù qiū a zì sè réi. Nǐ jī kāng bì tì sài rú bā bù qiū a zì sè réi jiē piā sā kmài. Bù qiū a zì sè réi sōng sā kùm lùng nèn niēng tēng ó pì rát tè nì Washington nèi sā rát Amérik. ខ្ញុំបាទសានសែលសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ10កើតខែផ្គុនឆ្នាំ2024ត្រូវនៅថ្ងៃទី7ខែមីនាគ្រិស្តសករាជ2017តំណាងអង្គការសហប្រជាជាតិនៃកម្ពុជាបន្តទទួលឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សអាត់ហុកនិងមន្ត្រីកោះចោបប្រជាឆັງអះអាងថាគ្មានច្បាប់មិនអោយប្រើពាក្យស្លោកដូមេឃុំបំរើបដាក់មេឃុំបំរើរាជរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត តោះតរិកខ្ញុំបាទសានសែលសូមជូនព័ត៌មានពីស្ដាតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅប្រទេសកម្ពុជាអ្នកស្រីវ៉ាន់ហ៊ីលីថ្លែងថាអ្នកស្រីនៅតែបន្តអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសមាគមសិទ្ធិមនុស្សអាត់ហុកបួនរូបនិងមន្ត្រីកោះចោបមួយរូបឲ្យមានសេរីភាពឡើងវិញស្របពេលនេះដែរសកម្មជនសិទ្ធិមនុស្សនិងសកម្មជនការពារដីធ្លីព្រមទាំងសកម្មជនការពារបរិស្ថានបានប្រាជ្ញាប្រ
ដែលកំពុងរងការគំរាមកំហែងយ៉ាងណាក៏ដោយលោករីវីញូរីការព័ត៌មាននេះ ក្រុមគ្រូសាអ្នកជាប់ឃុំរំពឹងថាក្រុមមន្ត្រីការពារសិទ្ធិមនុស្សអាតហុកទាំងបួនរូបនិងមន្ត្រីអគ្គលេខាធិការរងគរជាប់មួយរូបអាចនឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញប្រសិនបើស្ថានភាពនយោបាយបច្ចុប្បន្នអាចវិលទៅរកភាពប្រក្រតីតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីនៅតែចាត់ទុកការឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សអាតហុកនិងមន្ត
ថាប្រទេសកម្ពុជាបានចាត់ទុកថាជាប្រទេសដែលមានសិទ្ធិមានអំណាចក្នុងការដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពវិញ Advocating for their release very យើងនៅតែបន្តព្យាយាមតស៊ូមតិដើម្បីទាមទារឲ្យមានការដោះលែងអង្គការសិទ្ធិមនុស្សនានាបានថ្លែងហើយថា ការគុំខ្លួនអ្នកទាំងនោះគឺធ្វើឡើងតាមអំពើចិត្តនិងគ្មានភស្តុតាងត្រឹមត្រូវដូច្នោះយើងនឹងលើកអំពីបញ្ហានេះទៅជជែកពិភាក្សាជាមួយនឹងរដ្ឋាភិបាលហើយបានធានាថាការថ្លែងរបស់អ្នកស្រីបានហេលីនីបន្ទាប់ពីអ្នកស្រីបានចូលរួមកម្មវិធីតាំងពីពលរូបថតរបស់សកម្មជនជាស្ត្រីដើម្បីប្រពន្ធទិវាសិទ្ធិនារីអន្តរជាតិដែលរៀបចំឡើងដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាទោះជាយ៉ាងណាក៏លោកមកការទាមទារមួយចំនួនរបស់
នឹងការគោរពសិទ្ធិបញ្ចេញមតិឲ្យបានពេញលេញជាដើមនោះតែងតែត្រូវបានរដ្ឋាភិបាលប្រតិកម្មឆ្លើយតបខ្លាំងៗនឹងចាត់ទុកថាជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាជាងនេះទៅទៀតរដ្ឋាភិបាលក៏ធ្លាប់ព្រមមានមិនឲ្យការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិមួយនេះបន្តវត្តមាននៅកម្ពុជាដែរ សម្រាប់អ្នកស្រីវ៉ាន់ហេលីចាត់ទុកការព្រមមានទាំងនោះថាគឺជាសិទ្ធិបញ្ចេញមតិរបស់រដ្ឋាភិបាលផ្ទុយទៅវិញអ្នកស្រីតែងតែស្វាគមន៍ជានិច្ចចំពោះការជួបចរចាគ្នាស្ដីពីការវាយតម្លៃបញ្ហាសិទ្ធិមនុស្សនៅកម្ពុជារួមទាំងការចាប់ឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សអាតហុកនិងមន្ត្រីគយជបការរៀបចំទិវាសិទ្ធិនារីអន្តរជាតិនៅថ្ងៃទី7មិថុនឆ្នាំ2017មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរៀបចំកម្មវិធីតា
ទទួលរដ្ឋាភិបាលដោះលែងសាច់ញាតិរបស់ពួកគេមកវិញក្រោយពីតុលាការបានសម្រេចឃុំខ្លួនដាក់ពន្ធនាគារទាំងអយុធធម៌អស់រយៈពេលជាង10ខែភរិយារបស់លោកយីសុកសាន្តដែលជាមន្ត្រីអាតហុកម្នាក់ក្នុងចំណោមទាំង4នាក់គឺលោកស្រីធុនបូនីតាថៃថាប្តីលោកស្រីដែលបំពេញការងារតាមគោលការណ៍ក្នុងនាមជាមន្ត្រីអង្គការសង្គមស៊ីវិលសម្រាប់ផ្តល់ប្រឹក្សាផ្នែកច្បាប់និងផ្តល់ជាថវិកាទៅដល់ជនរងគ្រោះនោះបែរជាត្រូវតុលា
ទោះបីជាមានការចោទប្រកាន់ប្តីលោកស្រីពីបទសោកបានសាក់ស្រីចំនួន$240,000ដុល្លារសហរដ្ឋអាមេរិកក្នុងសំណុំរឿងសិចារកម្មនោះជារឿងអយុត្តិធម៌ហើយលោកស្រីមិនអាចទទួលយកបាននោះទេគាត់ធ្វើការមិនមែនទៅធ្វើការដើម្បីអ្វីសម្រាប់ផលប្រយោជន៍អីសម្រាប់គាត់ទេគាត់ធ្វើការនេះបំរើសង្គមបំរើប្រជាពលរដ្ឋសុខសាន្តមក លោកស្រីធុនបូនីតាបន្តថាការចោទប្រកាន់ប្តីលោកស្រីដាក់ពន្ធនាគារទាំងអយុត្តិធម៌បែបនេះហាក់កំពុងបំបាក់ស្មារតីមនុស្សល្អនិងកំពុងគំរាមពលរដ្ឋមិនឲ្យនាំគ្នាធ្វើអំពើល្អសម្រាប់សង្គមជាតិអញ្ចឹងដែរបន្ថែមពីលើនេះលោកស្រីក៏មិនហាមឃាត់ប្តីឲ្យឈប់ពីការងារជួយសង្គមដែរនៅពេលដែលតុលាការដោះលែងមកវិញនេះជាការមិនឈប់មណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចកសភាថ្លែងថា ការគម្រាមកំហែងផ្សេងៗដូចជាករណីបាញ់សម្លាប់អ្នកវិភាគនយោបាយលោកបណ្ឌិតកាមលីការចាប់ឃុំខ្លួនលោកកឹមសុខនិងការគម្រាមពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងចាប់មន្ត្រីអង្គការក្រៅរដ្ឋាភិបាលដាក់ពន្ធនាគារនោះនឹងមិនធ្វើឲ្យក្រុមការពារសិទ្ធិមនុស្សដកថយឡើយ រាល់ការបង្ក្រាបទាំងអស់នោះឬក៏ការគម្រាមកំហែងណាមួយសម្រាប់យើងជាសកម្មជនសិទ្ធិមនុស្សសម្រាប់យើងក្នុងនាមជាអង្គការសង្គមស៊ីវិលយើងនៅតែបន្តសកម្មភាពរបស់យើងរីឯដំណាងពលរដ្ឋរងផលប៉ះពាល់ពីការបូមខ្សាច់ស្ថិតនៅឃុំកោះកាពិខេត្តកោះកុងលោកស្រីអ្នកសុភាពបញ្ជាក់ថាសហគមន៍លោកស្រីធ្លាប់បានលើកគ្នាទៅប្រឆាំងកប៉ាល់ដែលធ្វើការបូមខ្សាច់ទាំងគ្មានអាជ្ញាប័ណ្ណត្រឹមត្រូវ បន្ទាប់ពីការបូមខ្សាច់នោះបានធ្វើឲ្យបាត់កូនកោះជាច្រើននិងធ្វើឲ្យប៉ះពាល់ធនធានធម្មជាតិធ្ងន់ធ្ងរដូចជាធ្វើឲ្យប៉ះពាល់ជំរកត្រីពងជាដើមលោកស្រីអ្នកសុភាពបន្តថាលោកស្រីក៏ធ្លាប់រងការគំរាមកំហែងចាប់ដាក់ពន្ធនាគារដែរដោយសារសកម្មភាពប្រឆាំងការបូមខ្សាច់ខុសច្បាប់តែលោកស្រី នឹងមិនបោះបង់សកម្មភាពទាំងនោះឡើយទាមទារសិទ្ធិយើងជាស្ត្រីយើងអាចមានសិទ្ធិទាមទារតវ៉ារស់នៅចាត់ចែងមិនចាំតែបុរសជាអ្នកគ្រប់គ្រងទេនេះជាការមិនឈប់មណ្ឌលសិទ្ធិមនុស្សកម្ពុជាថ្លែងថាដរាបណាកម្ពុជានៅតែប្រកាន់របបលទ្ធិប្រជាធិបតេយ្យអ្នកស្រីនៅតែចូលរួមធ្វើសកម្មភាពផ្សេងៗទៀតដើម្បីស្ដារសិទ្ធិមនុស្សនិងសិទ្ធិបញ្ចេញមតិនៅកម្ពុជាឡើងវិញក្រៅពីនោះអ្នកស្រីក៏អំពាវនាវឲ្យអាជ្ញាធររ
ลุนนียงจิตติมิตรัยสหกุมได้ทลีประมาณมรอยแนะมอกปีสหกุมบังกะบุรีกีฬาพนมบาสมอโกลหล่อเปียงนึงสหกุมกายสับรำบุญจิตดามบานจุบจุมเขี้ยประรบจิเวียสเนรีอันตรายจิตเลือกตีมรอยประมวยกรองประเทศนบัตมาได้ขยมแนะโต้ได้ทลีในทางไอตีประมปีขายมีเนียชนามปีปอนรับประมปีนี้การประรบนี้แนะพุ่มบานจุบจุมเขี้ยในกบายวิฮีอิสลามดับบอนบังกะสัตว์ในพุ่มมาเผยปีสังกัดสระโจคันโดนปิงแนะพุ่มเพชรานจิตสตรัยบันลางทลายซ่านึงตุกกองบอลปีปัญหาได้ทลีได้ซากุมโรงอภิวัต
ការលើកឡើងនេះបន្ទាប់ពីមន្ត្រីគណៈបកកណ្ដាលអំណាចប្រមានប្តឹងគណៈបកប្រឆាំងបានមិនព្រមកែតម្រូវខ្លឹមសារថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាជទេនោះលោកថាកញ្ញាព្រីកាព័ត៌មាននេះ ពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជដែលបានរំលឹកនៅខាងលើគោលនយោបាយអធិភាពប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិបានក្លាយជាផ្ទាំងស៊ីបថ្មីរបស់គណៈបកប្រជាជនកម្ពុជាអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍ថាពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជនេះគ្មានន័យអាក្រក់នោះទេពោលគឺជាការជំរុញនិងលើកទឹកចិត្តឲ្យមេឃុំដែលទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋនៅពេលបោះឆ្នោតធ្វ
ប្រជាពលរដ្ឋមិនអោយយកមកប្រើបានតែគេក៏មិនអាចហាមប្រជាពលរដ្ឋមិនអោយយកមកប្រើបានទេព្រោះពាក្យស្លោកនេះកើតចេញពីប្រជាពលរដ្ឋ ការលើកឡើងនេះបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាតាមរយៈអ្នកនាំពាក្យរបស់ខ្លួនបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកែតម្រូវជាបន្ទាន់នៅក្លឹមសារដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាជ
ដែលស្ថិតនៅខាងលើគោលនយោបាយអន្តរជាតិប្រចាំចំណុចរបស់គណៈបកប្រឆាំងដែលត្រូវបានដាក់ចេញក្នុងសមាជការពីថ្ងៃទី2ខែមិនិនាកន្លងមកសក្តីថ្លែងការណ៍នោះបានចាត់ទុកខ្លឹមសារដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាជរបស់គណៈបកប្រឆាំងថាមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់ទូទាំងប្រទេសហើយបកកាន់អំណាចថាមន្ត្រីមូលដ្ឋានទាំងនោះបានខិតខំបម្រើរាជស្របតាមទូនីតិរបស់ខ
ដើម្បីរក្សាបរិយាកាសល្អនិងសន្តិសុខរបស់ប្រទេសក្នុងករណីដែលគណៈបកសង្គ្រោះជាតិមិនកែតម្រូវនោះទេគណៈបកប្រជាជនកម្ពុជានិងប្រដឹងគណៈបកសង្គ្រោះជាតិ លិខិតថ្លែងការណ៍នេះបានចេញផ្សព្វផ្សាយការពីយប់ថ្ងៃទី6មិនិនាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតដោយឌឺដងចំពោះខ្លឹមសារនយោបាយរបស់គណៈបកសង្គ្រោះជាតិនេះទន្ទឹមគ្នានេះដែរចៅសង្កាត់តាខ្មៅលោកជៀនខួយមកពីខាងគណៈបកប្រជាជនកម្ពុជាក៏បានធ្វើញត្តិបង្ហោះលើទំព័រ ក្នុងញត្តិនោះបន្តថាការចាត់ប្រកាសនេះធ្វើឡើងទាំងងងឹតងងុលគ្មានមូលដ្ឋានគតិយុត្តគ្មានសច្ចធម៌ផ្ទុយពីការពិតទាំងស្រុងចៅសង្កាត់រូបនេះស្នើឲ្យបកប្រឆាំងការដំរើនឹងដកចេញជាបន្ទាន់ទោះបីជាយ៉ាងនេះក្តីប្រធានការិយាល័យមេធាវីក្រមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនយល់ឃើញថាពាក្យស្លោកនេះបើតាមផ្លូវច្បាប់ដូចជាគ្មានបញ្ហាអ្វីនោះទេព្រោះជារឿងធម្មតាសម្រាប់ការឃោសនានយោបាយ រីឯនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថានិច្វិចលោកសំគុណធមីមានប្រសាសន៍ថាបើតាមច្បាប់បោះឆ្នោតគណៈបកនយោបាយមានសេរីភាពអាចបង្កើតសារនយោបាយបានលើកលែងតែពាក្យព័ន្ធនឹងបញ្ហាសន្តិសុខឬស្ថិរភាពរបស់ប្រទេសជាតិលោកបន្តថាពាក្យដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រនេះគឺដូចជាមិនមានន័យធ្ងន់ធ្ងរនោះទេ ប៉ះពាល់ដល់មេឃុំឯងវាធម្មតាទៅជាទេគេមួយប៉ះពាល់ថាមេឃុំបច្ចុប្បន្នហ្នឹងវាលក្ខណៈវាចឹងហ្នឹងបាទវាក្នុងសារហ្នឹងមិនតែគាត់ថារឿងប៉ះពាល់ដល់ទេសភាពនយោបាយទេសភាពសន្តិសុខជាតិដូចជាគេមើលទៅវាដូចជាមិនធ្ងន់ធ្ងរពេកប៉ុន្មានទេលោកអេងជាអៀងឲ្យដឹងដែរថាប្រសិនបើពាក្យស្លោកណាដែលមិនឆ្លុះបញ្ចាំងពីការពិតនៃសង្គម ពាក្យស្លោកនោះនឹងរលីងសាបសូន្យទៅវិញក៏ប៉ុន្តែប្រសិនបើពាក្យស្លោកណាដែលឆ្លុះបញ្ចាំងពីការពិតនៃសង្គមនោះគឺពាក្យស្លោកនឹងឋិតថេររស់រវើកជារៀងរហូតយ៉ាងណាក៏ដោយចោះលោកអេងជាអៀងមិនបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនឹងសម្រេចកែតម្រូវឬដកពាក្យស្លោកដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រនេះឬយ៉ាងណានៅឡើយទេខ្ញុំថាកិត្តិការអាស៊ីសេរីភ្នំពេញ លោកនាយកទីមេត្រីគណៈកម្មការរៀបចំចាត់ដីសម្រាប់បុណ្យសពលោកមន្តិតកែមលៃដឹងថាគម្រោងសាងសង់ចាត់ដីដែលបានគ្រោងទុកអស់រយៈពេលជាច្រើនខែមកហើយនោះនឹងត្រូវចាប់ផ្ដើមក្នុងជំហានដំបូងចាប់ពីថ្ងៃទី8ខែមិនិនាស្អែកនេះតទៅតាមគម្រោងចាត់ដីនេះនឹងត្រូវចំណាយពេលសាងសង់ឲ្យហើយរួចរាល់ប្រហែល1ឆ្នាំពេញតែម្ដងលោកមុំរីរតរៀបការអំពីរឿងនេះចាប់ពីម៉ោង8ព្រឹកទៅគម្រោងបញ្ចុះបឋមសិលាឬហៅតាមមួយបែបទ
ដែលបានកំណត់ទិសដៅនៃការស្ថាបនាចេតិយនេះគណៈកម្មការរៀបចំចេតិយសម្រាប់បុណ្យសពលោកមនុស្សកែមលីគឺលោកសៅកុសលឲ្យដឹងនៅថ្ងៃទី 7 មីនាថាប្អែកលើគម្រោងចំណាយគឺចេតិយនេះនឹងត្រូវចំណាយប្រមាណជា 17 ម៉ឺនដុល្លារសហរដ្ឋអាមេរិកលោកបន្តថាសពថ្ងៃនេះគឺមានលុយនៅក្នុងដៃតែប្រមាណ 6,000 ដុល្លារនៅឡើយប៉ុណ្ណោះ ក៏ប៉ុន្តែយ៉ាងណាលោកសៅកុសលមានជំនឿថានៅពេលគម្រោងដាក់ឲ្យដំណើរការនិងស្របពេលនេះគណៈកម្មការបន្តអំពាវនាវថែមទៀតផងនោះអ្នកដែលមានភក្តីភាពចំពោះលោកមនុស្សកែមលីអាចនឹងបន្តជួយជ្រោមជ្រែងដើម្បីឲ្យគម្រោងចាត់ដីនេះសម្រេចទៅតាមការគ្រោងទុកបានជាការមួយដែលខ្ញុំគិតថាអំពាវនាវដល់បងប្អូនជនរួមជាតិដែលគោរពស្រឡាញ់ដល់លោកផលិតមេតាចូលរួមជាថវិកាដើម្បីឲ្យគណៈកម្មការសាងសង់នេះមានវត្តភាពថវិកាគ្រប់គ្រាន់ដ
នៅត្រូវរៀបចំតាមរចនាបថប្រាសាទភ្នំជីសូហើយធ្វើពីថ្មមកភ្នំលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី 19 ខែកក្ដដាឆ្នាំ 2006 បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុក្នុងស្តាមាកាតិចក្បែរស្តូបូគូក្រោយបាញ់សម្លាប់គឺមានជនជាប់ចោលឈ្មោះជួបសម្លាប់តែម្នាក់ប៉ុណ្ណោះត្រូវសមត្ថកិច្ចចាប់ខ្លួនហើយហ៊ានសារភាពនៅក្នុងស្ថាបនាការថាគឺជាអ្នកបាញ់សម្លាប់លោកបណ្
នៅចំពោះមុខប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការក្រមព្រំពេញលោកលៀនសំណាត់និងតំណាងអាយកាលោកលីសុផាណាឈ្មោះជួបសម្លាប់បានព្យាយាមបដិសេធឈ្មោះពិតរបស់ខ្លួនថាពុំមែនជាឈ្មោះអឿតអាងជាពិសេសនោះជនជាប់ចោទរូបនេះបដិសេធទៀតថាពុំមានសាច់ញាតិនិងប្រពន្ធកូនអ្វីទៀតផងតុលាការក្រមព្រំពេញនិងប្រកាសសាលក្រមក្នុងសំណុំរឿងឃាតកម្មកិត្តិជនមុននិងប្រាប់ប្រាស់អាវុធឲ្យខុសច្បាប់នៅព្រឹកថ្ងៃទី21ខែមីនាខាងម
ลูกบรรดาท่าพอตั้งดับบรรทุกตามระยะกล้องมือสวัสดิ์เพียบมันเรื่องมวลตามในเตวิธีที่พิเศษเทียนนุการเสิร์ฟเกตโนเมียนจนล็อกประหองขีดจานเทียนลูกบรรดาท่าให้เผาอย่างนี้เฮ้ยที่มันเติมต่างสายท้า ตุลาการนี่หนึ่งเหมือนอายก็ดอกาเชื่อตุกเจ็ดบานสี่บางยังเมื่อตะเกียบองไฮเดียงตะทาบิสอับองไฮตอเล่ได้ในช่วงสำลับติดติดต่อพันธุ์ต่อการยังสินนักเพลิงทางที่มวยหลักตะเกียบก็ได้ออกเมียนหลักตะเกียบตัวโปรตีนกับเพลิงหรือเมียนลอยเอาโยกเป็นเตจเลยที่ยังตะทาการสมเนาหนุ่งได้ออกต่อแต่มารอลูกสาวกูซอลเลยดังท้าโนเปจะได้นี่สร้างซองจอบสับกรุบตะตามแผนกา จุ่มเฮียนบรรดาปลายตามพลองมือคือนึ่งดำนาการเรียบจำเพื่อบรรณาลัยบันทึกแกมเลยนึ่งไก่กาดตะไตเจี๊ยดโดยจะบานกรุงตกชิญมอมมณีรัตอาดีเซรัยพนมเปิงอาดีเซรัยลุนนิ่งเติบบานสลับปอร์เมียนประจำทั้งไงได้เรียบจำได้ขยมบาดสานเซลส้มลุนนิ่งร่วมจำสลับเวทีการและสลับวิชูอาดีเซรัยในเปิลบันทึกเจี๊ยดนี้ เวทีการเนี่ยสำหรับวิชูอาซิสเรย์หนึ่งตัวเชยปีเปียซาเลอร์ประเทศนับบัตสไลปีการอภิวัตหนึ่งกิจการเปียสัตสตรัยลุนนิ่งอาจโจรวมพดอยบอหรือซูวิคเมนกิตยุระบอนในตียังได้ตัวตามระยะตัวระสับเลขส่งดับปีปรำใบดับมวยปรำบุญดับมวยในส่งดับมวยปรำมวยดับมวยปรำปีดับมวยหนึ่งในส่งดับไพ่ใบปีดับมวยปรำใบรอยบุญลุนนิ่งอาจพยายามคิดสมนุ่มกันการปฏิยื่นแต่งมดหนึ่งขนมเปรย์กำปองสายตามระยะอีเมล rfa@rfa.org หรือตามบันไดส่งกลุ่มเฟซบุ๊กดัมเมนาสายทาน www.facebook.com/rfa-cambodia ดำเนินคืนนี้ลงนันเนียงก็อาจตัวสนาวิดีโอตามอินเทอร์เน็ตบันไดส่งลงนันเนียงโจตะการเกหะตมปัว www.rfa.org/khmer รู้จอยในเลือกเพียท้าสายพตอลเวติกาเนสดับในคางสดับในตมปัวดับใบตัวสนาวิดีโอสายพตอลในการวิธีเวติกาเนสดับวิชูอาซิสไรแบบสายจับปีเปลี่ยนนี่เราดอนมองประใบกันหลายยุบเมาในการบุชีบาดการวิธีนี้สำหรับสำรวจในเนสไรโซจีวี Wetika Nesdap with you, Azizirei. ចានិខ្ញុំសុខជីវីសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់កាផ្សាយរបស់អាស៊ីសេរីចាទាំងតាមវិទ្យុនិងទស្សនាតាមបណ្ដាញសង្គម Facebook ចាវេទិកានេះស្ដាប់នៅយុគនេះការយើងនឹងពិភាក្សាពីការអភិវឌ្ឍនិងកិច្ចការពារសិទ្ធិស្ត្រី จะให้ในขนมตุ๊กไซร์หรือบอฮาร์ดิสไลน์นั่นเป็นนี่คือเมียนเวียคมันจำนวนใบรูปจะได้ชิพเยอะหรือบอฮยึงจะคือเมียนเนสเรย์รูสเพียบที่นิยการปฏิบัติในองค์การยินเดอร์นักอภิวัตน์นำใบกัมพูชีหากัตทาเกตซีให้นั่งเนสเรย์จันสะพ้อนที่เนสมรอบสมรู้ภายในต่อสู้มัดเตะนั่งยุติเนกาในบรรดาการเงียสตรีรูปรวมขณีพร้อมเตียงกัญญาทรงเสรีเลียบจ่าจีดำนางสหกุมได้ทลีนันบอมันเกาะจากสมรีบซัวเวียคมันจำใบรูปจ้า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 
ព្រមព្រៀងអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដែលហៅកាត់ថា SDG ហើយកម្ពុជាបានចុះកិច្ចព្រមព្រៀងចុះហត្ថលេខានៅលើគោលដៅអភិវឌ្ឍហ្នឹងកាលពីចុងឆ្នាំ2018ចាគឺជាកម្រិតដៅរបស់អង្គការសហជីវជាតិចាកម្ពុជាបានកំណត់យកគោលដៅចំនួន 18 ដើម្បីអនុវត្តឲ្យសម្រេចតាមគោលដៅអភិវឌ្ឍជាតិភាពនឹងត្រឹមឆ្នាំ2030ហើយក្នុងនោះក៏មានសមភាព gender និងការផ្ដល់អំណាចដល់ស្ត្រីនៅក្នុងគឺជាគោលដៅទី5របស់កម្ពុជាដែរនៅក្នុងកិច្ចពិភាក្សាយុគនេះចាយើងរឿងពិភាក្សាថាតើមកដល់ពេលនេះកិច្ចអភិវឌ្ឍតើវាមានការវិវត្តយ៉ាងណាខ្លះហើយតើតើទៅនឹងការអនុវត្តឲ្យ SDG ហ្នឹងចាជាពិសេសគឺសមភាព gender និងការផ្ដល់សិទ្ធិភាពអង្គការទៅដល់ស្ត្រីហ្នឹង
ចាស់ហើយគឺក៏ជជែកផងដែរថាតើក្រុមអង្គការសិទ្ធិដែលកំពុងតែធ្វើការងារលើកស្ទួយសិទ្ធិស្ត្រីនោះតើពួកគាត់ជួបបញ្ហាអីខ្លះហើយចាស់ក្រុមការងារអាស៊ីសេរីក៏មានការសោកស្ដាយដែរដោយសារតែយើងបានដាក់លិខិតទៅខាងក្រសួងកិច្ចការនារីដើម្បីអញ្ជើញមន្ត្រីជំនាញមកចូលរួមវេទិកាយើងនៅយុគនេះប៉ុន្តែខាងក្រសួងបានឆ្លើយតបថាពុំមានមន្ត្រីណាម្នាក់អាចអញ្ជើញចូលរួមបានទេដោយសារតែលោកមានភារកិច្ចមកមានញឹកមិនអាចឆ្លៀតពេល
ជាជាតិនៅពេលក្រោយចាចាជារំបងនេះចានេះខ្ញុំសូមអនុញ្ញាតផ្ដល់សំណួរទៅអ្នកស្រីរស់សុភិតចាចង់ដឹងថាតើមកដល់ពេលនេះតើការជំរុញសមភាពយេនឌ័រនិងផ្ដល់ភាពអង្គអាចទៅដល់ស្ត្រីនោះមានដំណើរការវិវត្តយ៉ាងម៉េចដែរក្នុងរយៈពេលដែលក្រោយយើងទទួលយកគោលដៅទី5នោះមកអនុវត្តចា នៅក្រោយពេលដែលគោលដៅអភិវឌ្ឍប្រកបដោយចេរភាពដែលចាប់ផ្ដើមធ្វើមកហ្នឹងរហូតមកបច្ចុប្បន្នយើងឃើញថាក្រសួងផែនការគឺជាក្រសួងជាអ្នកសម្របសម្រួលនៅប្រទេសកម្ពុជាណាចាហើយមកដល់ខែកុម្ភៈឆ្នាំនេះខាងអង្គការ សហប្រតិបត្តិការដើម្បីកម្ពុជាគណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជាជាអ្នកសម្របសម្រួលផ្នែកសង្គមស៊ីវិលទៅលើការអនុវត្តគោលដៅទាំង17ហ្នឹងអញ្ចឹងយើងបានជជែកគ្នាទៅបានចូលប្រជុំជាមួយនឹងខាងរដ្ឋាភិបាលយើងឃើញថាព័ត៌មានដែលទាក់ទងនឹងរឿងស្ថិតិពីព្រោះគោលដៅអភិវឌ្ឍ ประกอบโดยเจริญพิมพ์นั้นคือยังจับดามตรือรีบจอมเจียสถิติตะลือกูลได้เตียงดอกปรำเปิลนั่งให้เป็นเมียนตึกได้จมลดได้ดอกเตอร์รอยซักกัมพูชีโดยเฉพาะดอกปมใบเลยเมียนประชังนั่งกรอบเมียนมีความนึกจุดพอนตอนตู้มาเตียงอนุเปียปอนนั่งเรื่องกูลได้อภิวัตสาสวัสดิ์ ដែលមាន9គោលដៅជាទូទៅគេមានតែ8ទេកម្ពុជាមាន9ដោយសារតេតតងនឹងរឿងមីនដល់ពេលគោលដៅអភិវឌ្ឍសាធារណៈនេះគឺយើងកំណត់7ដំណាក់ដូចគេដែរហើយមានចំណុចដៅ178ដំណាក់ហើយនៅក្នុងនឹងដោយសារយើងត្រូវមានព័ត៌មានជាដើម្បីធ្វើការងារនឹងឲ្យបានដឹងថាតើយើងទៅដល់ឆ្នាំប្រមាណហ្នឹងឲ្យមានការអភិវឌ្ឍឬក៏រីកចម្រើនទៅលើស្ថានភាពស្ត្រីយ៉ាងដូចម្ដេចឬក៏ទៅលើគោលដៅទាំង17ហ្នឹងយ៉ាងម៉េចគឺវាពាក់ព័ន្ធន
ហើយដល់ពេលក្រមប្រសាឃុំសង្កាត់ ស្រ្តីមាន18%អញ្ចឹងយើងចាំមើលតើនេះជាព័ត៌មាននៅយើងមានក៏ប៉ុន្តែដោយឡែកដែលព័ត៌មានទាំងអស់ទាំងគោលដៅអភិវឌ្ឍន៍របស់គោលដៅអភិវឌ្ឍន៍ប្រកបដោយចីរភាពហ្នឹងគឺរដ្ឋាភិបាលធ្វើបានតែ30%ទេនៅសល់ 70%ទៀតដែលព័ត៌មានហ្នឹងអត់ទាន់មាននៅក្នុងដៃហើយផែនការដែលត្រូវតែបញ្ចប់នៅខែ3ហ្នឹងអញ្ចឹងបើអត់មានព័ត៌មានមិនអាចរៀបចំជាសូចនាករបានយើងក៏ពិបាកក្នុងការធ្វើថាតើយើងវាស់វែងយ៉ាងដូចម្តេចដល់ពេលប្រាំឆ្នាំទៀតដប់ឆ្នាំទៀតដប់ប្រាំឆ្នាំទៀតយើងវាស់វែងថាតើការអភិវឌ្ឍរបស់ស្ថានភាពរបស់ស្ត្រីហ្នឹងអភិវឌ្ឍដល់កម្រិតណាអញ្ចឹង ផែនការសម្រាប់ដើម្បីឲ្យយើងធ្វើការតស៊ូមតិជាមួយនឹងការងារហ្នឹងក៏យើងពិបាកនឹងធ្វើដែរនេះគឺជាចំណុចមួយដែលយើងកំពុងតែប្រឈមប៉ុន្តែខ្ញុំសង្ឃឹមថាយ៉ាងណាក៏ដោយរដ្ឋាភិបាលលោកនឹងយកចិត្តទុកដាក់មកការដោះស្រាយធ្វើម៉េចឲ្យមានព័ត៌មានដំបូងសិនជាស្ថិតិតិឲ្យបានរៀបចំជា
ស្ថានភាពរបស់ស្រីនឹងអសត្រីនឹងអាចរីចម្រើនដល់ពេលណាអញ្ចឹងនៅឆ្នាំ2017នឹងអាចយើងមើលឃើញយើងគិតណារំពឹងទុកថាចំនួនស្រីអាចកើនឡើងដោយសារថាគោលដៅអភិវឌ្ឍសហសវត្តកម្ពុជាគិតពី 25% ទៅ 30% ប៉ុន្តែយើងធ្វើអត់បានទេឃើញទេយើងនៅពេលដែលចប់បោះឆ្នោតឃុំសង្កាត់ឆ្នាំ2017យើងឃើញតែបានតែ8%ទេដល់ពេលបោះឆ្នោតទៀតបានធ្លាក់ពី 21%មកនៅមកនៅក្នុងក្រមរបស់សហគមន៍សង្កាត់ដែលយើងនឹងបោះឆ្នោតហ្នឹងយើងសង្កេតគណៈបកនយោបាយនឹងដាក់ស្ត្រីឲ្យបានជាប់បើគោលដៅអភិវឌ្ឍសហគមន៍ដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពហ្នឹងរហូតដល់ 50% ឯណោះអញ្ចឹងយើងខំប្រឹងធ្វើការដើម្បី ពង្រឹងសមត្ថភាពស្ត្រីដើម្បីឲ្យគណៈបកនយោបាយគេមើលឃើញស្ត្រីហើយគេយកស្ត្រីហ្នឹងទៅដាក់នៅក្នុងបញ្ជីឆ្នោតបញ្ចូលនៅក្នុងគណៈបករបស់គេអញ្ចឹងយើងអត់សម្ដៅថាគណៈបកណាយើងគ្រាន់តែបណ្ដុះធនធានមនុស្សឲ្យគ្រប់កុំឲ្យថាខ្វះរោស្ត្រីមិនបានឥឡូវហ្នឹងមានស្ត្រីច្រើននៅក្នុងនៅក្នុងឯថ្នាក់ក្រោមជាតិហ្នឹងហើយគាត់មានបំណងចង់ ធ្វើការងារនឹងអញ្ចឹងយើងអត់ទាន់ដឹងថាចង់និយាយថាគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពហ្នឹងមិនទាន់បានចាប់ផ្ដើមធ្វើឲ្យវាធំដុំនៅឡើយទេពីព្រោះវាពាក់ព័ន្ធនឹងរឿងអជាជ័យគ្នាហើយរឿងពាក់ព័ន្ធរឿងឯកសារជាច្រើនដែលយើងត្រូវបង្កើតដែលត្រូវអភិវឌ្ឍឯកសារជាព័ត៌មានចាប់ផ្ដើមសតិតិហើយនឹងសូចនាករចា អញ្ចឹងត្រូវរងចាំមើលការរៀបចំផែនការនឹងជាមុនសិនបន្ទាប់មកបានទៅដល់សូចនាករទៀតចាគេត្រូវធ្វើទន្ទឹមគ្នាពីព្រោះក្រសួងផែនការគាត់ជាលោកជាអ្នកសម្របសម្រួលប៉ុន្តែលោកត្រូវការព័ត៌មានពីក្រសួងមន្ត្រី ទាំង27ក្រសួងមន្ត្រីនឹងអញ្ចឹងគ្រប់សូចនាករនីមួយៗពាក់ព័ន្ធរឿងសតិតិនឹងវាត្រូវការ กระทรวงสมัยที่เนี่ยคือโดยที่กระทรวงเกษตรกรรมกระทรวงอบรมกระทรวงอภิวัฒน์ชนบทกระทรวงสุขาภิบาลอะไรเช่นนั้นนะอย่างเช่นเรื่องเตรียมเตรียมเรียนนั่งอย่างนั้นแล้วกระทรวงแผนการลงบันทึกตัวแต่ 30%ในจำนวนกระทรวงมาเพิ่มเพิ่มจังเมียนประมาณกระทรวงจังเตรียมในขั้วบอลจัดสับเตียไทยเบอร์เซนจีมันตอนเมียนตามขยมมันจีท่าเวียปฏิบัติได้ปันความท่ากระทรวงแผนการลงท่าเบอร์เซนจี អត់មានលោកនឹងដូចថាមានឯកសារប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងដើម្បីឲ្យទាន់ផែនការណាបើមិនធ្វើទេវាអាចថយក្រោយវាអាចយឺតចាចាចាំបើទោះបីជាផែនការមិនបានមិនទាន់សម្រេចអីក៏ដោយប៉ុន្តែតើស្ថានភាពជាក់ស្ដែងមានយ៉ាងម៉េចតាមការសង្កេតរបស់អ្នកស្រីឃើញយ៉ាងម៉េចចំពោះសមភាពយេនឌ័រនិងការផ្ដល់ ភាពបង្អាចដល់ស្ត្រីនឹងតែយ៉ាងម៉េចវិញចាខ្ញុំមើលឃើញថាអំពីការយកចិត្តទុកដាក់ទៅលើការចុះហត្ថលេខីរបស់រដ្ឋាភិបាលក៏ដូចជាផែនការមានគម្រោងមានសកម្មភាពមួយចំនួនអីដូចជាមានល្អប្រសើរចាបើយើងមើលណាយើងមើលថានារីរតន៍ ទី1ទី2ទី3ឥឡូវហ្នឹងនៅក្នុងកំឡុងនារីរតនៈទី4ហើយមានរហូតដល់ផែនការអភិវឌ្ឍជាតិដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីអញ្ចឹងយើងឃើញថានេះគឺជាគោលការណ៍ផែនការជាតិមួយសម្រាប់យើងអាចយកទៅអនុវត្តហើយរដ្ឋាភិបាលលោកមានគោលនយោបាយ ចតកោនរបស់រដ្ឋាភិបាលដែលមានមុំទី4ហ្នឹងនិយាយអំពីសមភាពយេនឌ័រហ្នឹងប៉ុន្តែគាត់ថាដល់ពេលទៅលើការអនុវត្តវិញវាមានលក្ខណៈមួយខ្ញុំឃើញថាមិនទាន់ដើរឲ្យបានរលូនដូចគោលនយោបាយទេដូចជាថាយើងដូចថាបើនិយាយដូចថាយើងនិយាយតែមាត់អញ្ចឹងទៅប៉ុន្តែចាំតែអនុការអនុវត្តឲ្យវា បានល្អប្រសើរនៅមានកម្រិតនៅឡើយអញ្ចឹងណាអញ្ចឹងទៅបានយើងឃើញថាស្ត្រីនៅជួបប្រទេសច្រើនទៅលើអំពើហិង្សាទៅលើការរើសអើងហើយការឲ្យតម្លៃនៅក្នុងសង្គមអីនៅមានកម្រិតនៅឡើយដូចជាការចូលរួមក្នុងការសម្រេចចិត្ត
ในขนมตัวนาตีสมบัติจัดเตลือตัวนาตีถมดมโดยยิ่งใหญ่มันจังนั่นเมียนตายมาเพย์เพย์โรยจ้องมาเบิ่มมาเพย์เพย์โรยในสตรีโจลองกุ้ยในขนมสปีให้มาเพย์เพย์โรยนั้นกวาดอาจเมียนสะอาดอุปโภคต้องการอนุมัติฉบับบานอ่อน บอร์ซันเจียบอร์ร็อกเกมันกวมโตรหันจังดับใบเอาเกมโตรตัวแต่เมียนชัมเตะให้นั่งตัวแต่ครวนไอ้นั่งทาเจียเจียเจียดมไรก้าอันนั้งบานไอ้เพื่อเอาเตยเจียเจียการสมรจัตเตลือก็นโยบายหรือฉบับบ้านให้บอร์ซันเจียบอร์ร็อกกดเมียนมนุษย์ ช้านก็มีสมเลงช้านฉันกวาดอนุวัตไว้มวยคืออนุวัตตามดมรายการหรือว่าบรอดได้ไปยังเมื่อคณะกรรมการบอชนาวจีดยังเมื่อเคยทาในขนมโกนโยบายคืออัดบ้านในยัยจะบ้าเต้ในยัยกรณฑาเมียนสไรเมียนสมาชิกไรหนึ่งเปล่าปัญหาอัดบ้านกำลังทาตาไรประมาณเพียรอยดังจังดับเปลอนุวัตยังเคยไง เมียนตาสไตรปรอผมบุญรูปเมียนสไตรมารูปถ้าไม่ขนมโกนหรือโยบายอัดขอกเตะปั้นแต่เราอ่านวัดอ่านวัดวิอัดบ้านโดยสักเบอร์สันเจตนาท่าอย่างแต่สายสับพิโรยสไตรฉันจังอ่านสไตรนั้นอ่านเชียนเราเมียนใบรูปหรือเมียนบุญรูปในขนมจำนวนประมุนรูปอย่างเงี้ยฉันจังตรองนั่งให้ได้ทั่วเอาการเงียบบอกคางยืงได้ทั่วการเงียบคางจุ่มรุ่งเอาเมียนสามอภิเษกเจนเดอร์นั้นเตอร์เกี่ยห์ท่าจอจ้าจะมวยนั่งเนี่ยอ่านวัดโกนหรือโยบายหรือก็กาบังการโกนหรือโยบายนั้นวิหารโด
ក្រៅពីទៅសួរគាត់ថាហេតុអីបានគេវាយធ្វើអីខុសហ៎អញ្ចឹងធ្វើឲ្យជនរងគ្រោះហ្នឹងគាត់មើលឃើញថាគាត់មានកំហុសបានជាត្រូវវាយប៉ុន្តែបើយើងមើលគឺទៅលើគោលការណ៍សមភាពជេនដឺហ្នឹងសិទ្ធិមនុស្សកំហុសយ៉ាងណាក៏ដោយមិនត្រូវបានវាយទេកំហុសយ៉ាងណាក៏ដោយមិនត្រូវបានកាត់សម្លាប់ទេកំហុសយ៉ាងណាក៏ដោយមិនត្រូវបានរើសអើងទេត្រូវទទួលបាននៅការអនុវត្ត ស្មារតីគ្នាចំពោះមុខច្បាប់ហើយត្រូវមានដំណោះស្រាយអញ្ចឹងហើយបានយើងមានច្បាប់មានបលិសមានតុលាការអញ្ចឹងណាអញ្ចឹងបើសិនជាយើងបានយល់សមភាពចិត្តទាំងអស់គ្នាយើងអាចអនុវត្តរឿងនឹងបានប៉ុន្តែផ្ទុយទៅវិញការយល់ដឹងនៅមានកម្រិតផងយើងផ្សព្វផ្សាយច្រើនហើយប៉ុន្តែការយល់ដឹងនៅមានកម្រិតផងហើយ การอนุวัติฉบับนั้นก็หักโดยเชี่ยมันตอนบานหล่อประสาหรือกรุณสำหรับสังคมเยอะจังแค่หาการกึศอัมพีการระเบียบจ้ากุมเรือระเบียบเชี่ยวปะทอนนั่นเลยจะแสร่เนื้อไหลได้ทั่วเอายืงอ่อนอายกลายบานเนื้อเอริยาบอดนั่งจุ่มเรือระบอยืงท่าสตรีคือเชี่ยมันลุกได้อาจมีสมรรถเพียบนั่งรัตเพียบทั่วการเงียบบานโดยเคลียร์เชี่ยตู้เตอร์เนี่ยคลาสกีท่าสตรีโดยเชี่ยสตรีร็อกซี่เพลย์เพจจังกีท่าสตรีร็อกซี่เพลย์เพจมันอาจทั่วเชี่ยเนี่ยดักนอมบานนี่คือเชี่ยคือเช
ទៅតាមបច្ចេកទេសរបស់គាត់ទៅតាមសមត្ថភាពរបស់គាត់យើងមិនអាចយើងមិនអាចនិយាយថាអ្នកឯងមុខរបរអ្នកឯងមិនល្អអ្នកឯងមិនធ្វើជាអ្នកដឹកនាំបានទេប៉ុន្តែបើសិនជាគាត់ធ្វើជាអ្នកដឹកនាំគាត់អាចធ្វើជាអ្នកដឹកនាំបានល្អប្រសើរអញ្ចឹងយើងចង់ឲ្យសង្គមហ្នឹងមើលឃើញថាកុំរើសអើងពាក្យយើងថាកុំរើសអើងប៉ុន្តែក្នុងអារម្មណ៍យើងហ្នឹងនៅមានរើសអើងនៅឡើយដែលយើងមិនយើងគិតថាអ្នកឯងជា ជាស្រីមេផ្ទះអ្នកឯងមិនអាចទៅធ្វើអីបានអីជាដើមនេះគឺជាផ្នត់គំនិតមួយដែលបត់ទៅធ្វើឲ្យយើងចាក់ស្រេះទៅជាពិបាកនឹងលៀងចេញវាពិបាកនឹងលៀផ្នត់នឹងឲ្យវាទៅជា
liệt lõ nè hay chỉ tu tới cái xuống cái càng này logo từ tu bịa tham đôi ha mở càng nghe sợi tre nó bịa chán cứ đặt bẩn tục từ lời quan cả bật tới càng nghe sợi tre mẹ bẩn tục từ lời cái rô xuống cái càng này thế bẩn tai cái xuống cái càng này còn tai chia sẻ nát thì cả mũi khăn ca bùng rừng ẩm nai sợi tre đã bẩn nắng nghe ca dọc chất tổng đạo ca thơ ca nằm bay chung rôn ở miền xã mà phía trên đơn cổ bị sai tầng óc cứ bọn đa cơ xuống tầng óc hai dương tầng óc tiến năng chẳng lắm á chẳng bàn dương khinh thà miền lẹ khả nạ bị xe cái lại năng lại dương tới thơ ca tầng óc tiến chà nói sao ta ca phía sức sức trái rồi còn lượng xuôi sức trái cứ chỉ ca nghĩa tầng óc tiến chẳng cơ mà cứ ông ca xung cung xí vớt của bạn chú ý chán đá cho nông ca nghĩa năng hai nơi thường ngày ní mà chạm đôi giữa thêm lúc cao phụ chí bàn thưa bình thi mỗi tăng thịt bố hay khổ nâng gọt bàn lực lãng vì cả nghĩa rộng bọc sở trái đại trên nhé cao phía sở thịm lúc hay quát gọt bàn mà hai này thà chỉ nhực nhối cư sở trái đại quát thưa cả nghĩa nằm bây cao phía sở trái nâng cứ tay từ tua rốn nơi cao lúc bằng biến rư có ca sau bật cắn hay miên mà chỉ nguồn gọt trái chạm đạp phôn thần nhị khi phong mà đọc bình thi gọt bàn lực lãng tham miên nè sở tế bản ní hay nâng nè ในสไลด์เทปวันนี้ในบอลบางเกาะนั่งในสไลด์ลำบันนี้ในขนมในสมาคมอัดหกจากเพลงนี้ก็กระพุ้งจับปนธนิคีนอะไรตาองค์การสังคมสิบเอ็ดเมื่อเคยอย่างไม่เคยโดยมาแชร์มันโดนทีมนุกามวิจัยได้ที่รีกอมีนมาเตะอย่างไม่จ้ะสมในสไลด์จางสุพรจ้ะจ้ะสมองค์กรแกต้องจมวยนั่ง การในแดนบองสไลเตปันนี้นั่นหมายถึงในกฎในจอบในขนมปนตันนี้กี้คางองค์การสติมนุษย์จานในกฎบานในยามปีประวัติกฎโดยที่หลักลางปีอภิปต่อสู่บอสไตรบอสไตรเตปันนี้นั่นหมายถึงลมในจานจังเตยยึงในแต่มีนชันแต่รวมคณีขนมแกต่อสู้รบพิพิธทอสมัยปุกกฎตั้งปีจ้ะปรุไออวัยได้กฎเทวสมัยสังคมกฎโดยที่ขนมเลียงกฎจีสกรรมจนสมนุษย์เนี่ยดำไปเต็มที่รบพิพิธทอสมัยสไตรเตยเตียนในขนมปฏิกรรมจีคือกฎบานเทวจิจารันจัง คือจีเอาไว้มุ้ยได้องค์การสังคมสิบวันนั่งตรายการรวมคณีจ้ะเพื่อไม่ดำไปรอผลเลือดจิตทวารสมัยปุกปอนจ้ะจำพวกสะพานได้คือการเงินเลือดตัวสถิติสตรีกอดบำราเสวากรรมสารหรือกอดสตรีรักษาประเพณีนั้นตาจุกปัญหาไอ้คลาในโครงการการเปลี่ยนสิทธิ์บอกปุกปอนนั่งหายปัญหาผู้ชมนั่งมีไอ้คลาปัจจุบันนี้จ้ะ สำหรับบรรดาการเงินสตรีรูปรวมคณีได้ยิงทุกการจมวันนึงเนี่ยได้ประกอบประบอบประเพณีจ้ะยังเมื่อเคยท่าสตรีก็โดยจีเนี่ยได้ประกอบประบอบประเพณีนั่งกอดจูปัญหาประชมจีจ้าจ้ะได้ตีมวยเหมือนพอดนั่งคือยังเมื่อเคยทะเลการอ่างการมันเอาดำไหลผิดจีมันโนกับบอกกอดจ้ะปรุไอได้ซาแต่พนักกุมนัดได้นำมิสเพียบมันจะมีคำดามจังท่าสตรีเถื่อบานเกอแม่งเงี้ยเถื่อบานเกอมันเอาดำไหลมันเถื่อบานเกอเอาออกกะ โจรมจราจีไปเสะกอดบ่ยังเปรียบจมวันหนึ่งสตรีได้กอดประกอบระบบเลือกเพศให้ชะลอเป็นจางจมวันหนึ่งบ่ปทอไปไหนคือกอดนั่งเปรียบโดยจีจนได้ในขนมบ้านสังคมที่จะจนได้ประชมมุกปูจิงเกในขนมสังคมมวยแต่มาดองจานจังเตอร์รอลการตัดตัวสกอบเซมเซงการได้กอดอายตัดตัวบ้านเสวะเซมเซงคือเมียนกำรัดพลังของพอสมัยผู้กอดจานจังพนักกรมนวดสังคม คือสตรีมันอายลุกลูนสตรีมันอายเมียนไตกูจราสตรีมันอายเฟอร์กายจบเอฟเซมเซนั่นคือกีบกอดคลังเหมือนแต่ให้จีบิเซยังเมื่อตะเลกัตตาได้กอดแต่อายตัวบานเสวานสกปรกจ้ะโดยซาแต่กอดจีเนี่ยประกอบบอบเลเพสในขนมสถาบันสกปรกได้กอดอายตัวตัวโยเซวานั่นคือเมียนกาเมืองงีกอดการมันอายมันบ้านมันปิงใน กระตาปกเกจเห็นนังเราเสียบานเราขอดเป็นเลงตีให้จีไปเสะแต่ต้องจมูกนังเรื่องอำเภอสาแต่มาลองการลมลบอำเปียนปิลเลอร์ไว้แต่กวาดโยลปลอมนั่นคือจานเหมือนแตนจะอะ
ហើយគាត់ក៏មានបំណងចង់ធ្វើការដើម្បីគេហៅថារំលោភបោកចាគាត់យល់ព្រមក្នុងការលុករាងកាយគាត់ភេទរបស់គាត់សម្រាប់តែភ្ញៀវម្នាក់គឺបានទទួលរំការរំលោភអំពីភ្ញៀវរបស់គាត់ជាច្រើនហើយជាពិសេសការកេងប្រវ័ញ្ចសម្រាប់អ្នកដែលគាត់ប្រកប របស់សេវាកំសាន្តគឺត្រូវបានគេប្រវាញ់ពីភ្ញៀវហើយជាពិសេសគឺអំពើហិង្សាលើរូបរាងកាយគាត់ផ្សេងៗចាអញ្ចឹងទៅរូបបញ្ហាប្រឈមទាំងអស់នេះគឺកើតឡើងជារៀងរាល់ថ្ងៃជាក់ស្ដែងគឺដូចជាករណីបងប៉ែនសកុនធាហើយស្រីម៉ៅដែលគាត់បានទទួលមរណភាពនៅថ្ងៃទី 1 មករាចាដោយសារតែករណីដែលគាត់បានទៅឈោកនៅសួនវត្តភ្នំដើម្បីគាត់ប្រកបរបរនេះសពដងហ្នឹងអញ្ចឹងទៅនៅក្នុងច្បាប់ជួញដូរយើងគឺនៅមេត្រាទី 24 25ហ្នឹងគឺបានចងរឹតគាត់ខ្លាំងមែនតើតកតងជាមួយនឹងដែលគាត់ប្រកបរបរជាអ្នកប្រកបរបរផ្លូវភេទហ្នឹងគឺបើគេមើលឃើញថាគាត់មានស្រោមគាត់ស្លៀកខ្លីគាត់ធ្វើឲ្យអូទាញឲ្យគេមានចំណងគឺគាត់ខុសនឹងច្បាប់ហ្នឹងអញ្ចឹងទៅត្រូវបានប៉លីស រៀបសម្ដាប់ថ្នាប់ក្រុងហ្នឹងត្រូវចាប់គាត់ទៅក្នុងមណ្ឌលកែប្រែចានៅក្នុងច្បាប់លុបបំបត្តិការជួញដូរមនុស្សហ្នឹងច្បាប់ហ្នឹងបាននិយាយថាពេលដែលគេមើលឃើញថាគាត់ជាជនហ្នឹងគឺគាត់គេត្រូវគាត់ត្រូវបានគេចាប់រយៈពេលពី 1 ថ្ងៃទៅ 7 ថ្ងៃនឹងបង់ទឹកប្រាក់ចំនួន 2-3 ពាន់ទៅ 10,000 រៀលប៉ុន្តែជាក់ស្ដែងការអនុវត្តហ្នឹងគឺវាលើសខ្លាំងបំផុតចាគឺចាប់គាត់ទៅដល់ក្នុងមណ្ឌលរហូតដល់3ទ
kê mơ khơi thang ai thà bình này nó tới thử vô quá trình một đồng mà nẹ một đồng nè nhưng tới khang bình đang càng nghe sợi rụt rung khí dương thua ca cho mùi nẹ bà cọp rộp hợp hết nơi khăn nông tì cọng phần bình bổn khánh hay nơi bình đa khát mùi chùm đuốt đa bằng phải từ lời sai test cho chị giảm bòn chàng chẳng tới đôi chị khát presenu khát xin riêng khang ở đó mình ấy khang khang nó bói phát chà bà tì mình chơi chà hay nâng khang cài con cầm bọt ấy xem xin chàng chẳng tới dân ta thua ca cho mình phục quát hay dân mình cắt ở này chị đánh chị chẳng tiện đai rồi Stray đã qua bọc lộp hết hết nâng quá trời ban cho chan cho mùi nâng xăm sọc rừng đập thô không cài đỏ lên quá trụ ấy quá thời ca chinh châm ở đại cha chinh châm con mình tôi tại quá bọc lộp hết chung nát quá thoát lôi con ngang miên con chân tới quá thời ca bay bàn châm con đội bong pan sọc con thia đại chi cả đằng này đã quá bắt bong chỉ vẫn cứ quá thời châm con quá bị cài hay quá thời chị ba con quá mặc hai chất đồ là chân tới quá thời lẹ bong luôn quá tờ chỉ riêng rồi dục khu bây giờ còn đang thay vì miền ca bạch hôm chỉ trang có thể bán cái chạm chẳng có bọc thay khai cho mùi nó phải lý chạm có thể đọc đôi cho mùi nó 20 đô la không ca đọc đô ở đó chạm còn chẳng quê được qua khơi phải lý có thay có rốt hay chỉ chạy đón cứ có đua bao có ba nâng tu hay thẻ cho tên lệ hay ở vậy đã cầm sát hay sau sẵn rơi hay nâng khó chất khăn một phút nâng cứ tuôn đi được bỏ sẵn sọc nâng cứ quạt ở dương miền xạ xây để quạt bán tạp thay sẵn sọc ban prap ắt ao miền nè chui tới quạt thế đời xa vậy thà quạt chỉ sấy khâu mình thời chui quạt đấy tụi quạt sập anh chẳng cha vì mơ tới cứ ai chưa được thoa mình tên xem quạt đại ca mới chưa được trai hay bọc bọc lời thề cha hát ấy ban chi mình ao đầm lại quạt đôi mình luôn là tay tiệt cha hay chữ bắp phao bật bơi chi này cha cam bơi chi cứ chữ bắp cầm pool chữ bắp rồi thà mình đến đây vậy thà mình nút cột rú cứ ai miền sắt mà khí không cả bọc cọ bọc bò rồi có ai từ từ tụ bàn cả ao rôm ai từ từ bàn sắt sẽ tất cả xem xem cho hạt ấy bàn chỉ sắt trái cọt tại cọt prapra riêng cay cọt chi chùm rồi qua cọt đại cọt chụp bàn nhà bạch hôm là không cứu xa cọt đại dương mà ai mơ khơi hay cọt bọc cọ bọc bò phải chỉ sắt bọc cọt hạt ấy bàn chỉ dương đã tổ toàn cọt xem đẹp đường nắng nè chàng chân tư bị bật mình nắng khang bàn tay nhong bàn tay càng nghe sắt trái rung khí bàn tiệt trong cho tình ca đam bay ao ao tị bì trầm bay nhiệt trầm bay mịn nề cha an trạch chiết nề an trạch chiết nãng cứ dương ban chụp chung khi nên cô ra tiệp lên hàng cao sạ lọc bài cha cứ dương miền này cho rôm pì khang sợi đại quạt bọc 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 phật phê nè bọc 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 phật phê nên nâng nè đại bọc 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 sẹo bạc cầm san rôm tiền ông ca đại cụ vẹp phong đại thưa ca rừng nâng chìm luôn chiên sạ chiên chặt sợi nè cha hay dương ban đa tam nâng hay ban lực lực xa môi chìm luôn đại tiệm tôn cho môi nâng ca tìm tì sợi
ការងាររបស់អ្នកប្រកបរបស់ប្រភេទគឺជាសិទ្ធិមនុស្សការងាររបស់អ្នកប្រកបរបស់ប្រភេទគឺជាការងារចាហើយនៅក្នុងហ្នឹងគឺអ្វីដែលជាគោលបំណងខ្លាំងបំផុតហ្នឹងគឺចង់លើកកម្ពស់ការយល់ដឹងរបស់សាធារណជនឲ្យយល់អំពីសិទ្ធិរបស់អ្នកប្រកបរបស់ប្រភេទហើយជាពិសេសយើងចង់ពង្រឹងស្មារតីក៏ដូចជាការសាមគ្គីភាពរបស់សង្គមស៊ីវិលក៏ដូចជាអ្នកប្រកបរបស់ប្រភេទឲ្យពួកគាត់មានភាពរឹងមាំក្នុងការនាំបណ្ដេញបំពេញតួនាទីប្រក
ពួកអីដោយសារតែករណីបងបានសកលធានហ្នឹងធ្វើឲ្យពួកគាត់ខ្លាចរអាក្នុងការប្រកបការងារអញ្ចឹងទៅវាធ្វើឲ្យជីវភាពពួកគាត់កាន់តែដុនដាបទៅមុខទៀតចាអញ្ចឹងទៅនៅក្នុងសកម្មភាពហ្នឹងគឺយើងមើលឃើញថាទឹកចិត្តពួកគាត់មានប្រសើរឡើងវិញតាក់ទងជាមួយនឹងការដែលយើងមកនាំគាត់រួមគ្នាលើកសារលើកអីដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជាមហាជនហ្នឹងយល់ថាពួកគាត់ក៏មានសិទ្ធចាក៏ដូចជាមនុស្សដទៃទៀតហើយជាពិសេសគឺសិទ
ដែលគាត់នៅតាមដងផ្លូវហ្នឹងគាត់បានជល់ហើយគាត់មានការអនុត្តរសូដល់ស្ត្រីឬក៏អ្នកដែលប្រកបរបស់ផ្លូវភេទពួកឯងគាត់ដឹងថាពួកគាត់គ្មានជំរើសចាចាអរគុណសុភ័ណ្ឌចាងាកមកក្រមស្ត្រីនៅសហគមន៍បឹងកក់វិញម្ដងចាព្រឹកមិញនេះក្រមស្ត្រីនៅសហគមន៍បឹងកក់បានធ្វើពិធីរំលឹកខួប សិទ្ធិស្ត្រីដែរអបអរសិទ្ធិស្ត្រីដែរហើយក៏បានលើកប្រធានបទមួយប្លែកបន្តិចដែរគឺម្ដាយខ្ញុំជាអ្នកទូតដីធ្លីចាមានមូលហេតុអ្វីបានជាខាងសហគមន៍លើកប្រធានបទនឹងចាសសូមកញ្ញាស្រីលៀបចាចាអរគុណបងដោយសារពីត្រឹកមិញនេះយើងបានប្រពៃវិស័ទ នៅរៀបបំពេញនេះគ្រប់លើកទី26ហើយយើងបានលើកប្រធានបទថាម្ដាយខ្ញុំជាអ្នកទូតដីធ្លីមូលហេតុដែលយើងលើកប្រធានបទនេះគឺយើងចង់និយាយពីស្ត្រីដែលជាសកម្មជនដីធ្លីចាពីព្រោះយើងបានសម្លឹងមើលឃើញរាល់ស្ត្រីដែលរងគ្រោះពីការអភិវឌ្ឍការពីការបដិញ្ញាញហើយនិងការយកដីធ្លីគឺស្ត្រីគឺជាអ្នកប្រឈមខ្លាំងមែនទែនជាងបុរស ពីព្រោះយើងមើលឃើញថារាល់ការអភិវឌ្ឍគឺតែងតែមានអំពើហិង្សាកើតឡើងចំពោះប្រជាពលរដ្ឋដែលរងគ្រោះហើយជាក់ស្ដែងយើងលើកមើលសកម្មជនដែលស្ត្រីដែលជាសកម្មជនដូចឃ្លីឧទាហរណ៍ដូចជាករណីអ្នកស្រីទេវនីពេលដំបូងឡើយគាត់គ្រាន់តែជាស្ត្រីម្នាក់ដែលប្រកបមុខរបរលក់ដូរនៅផ្ទះហើយនឹងបោកអ៊ុតខោអាវហើយមើលកូនសម្រាប់ មើលថែកូនដាំបាយដាំអីនៅក្នុងផ្ទះហ្នឹងប៉ុន្តែនៅពេលដែលមានការអភិវឌ្ឍម្ដងគាត់បានប្រែខ្លាចខ្លួនគាត់ទៅជាសកម្មជនដីធ្លីចាគឺមិនខុសពីពួកខ្ញុំទេហើយក៏មិនខុសពីស្ត្រីផ្សេងទៀតនៅតាមបណ្ដាខេត្តនៅក្នុងប្រទេសកម្ពុជាយើងដែលគាត់ត្រូវរងការបដិញ្ញាញពីពាក់ព័ន្ធនឹងដីធ្លីហ្នឹងដែរអញ្ចឹងនៅពេលនោះហើយបានធ្វើឲ្យយើងរងការប្រឈមខ្លាំងហើយ ករណីជាពិសេសទៀតនោះគឺប្រព័ន្ធតុលាការបានធ្វើការគៀបសង្កត់មកលើយើងខ្លាំងមែនទែនដូចអ្នកស្រីទេវនីគឺគាត់ត្រូវបានចាប់ពន្ធនាគាររហូតដល់3ដងទាំងលើកចុងក្រោយនេះហើយការដូចជាថ្ងៃទី28 3ខែ3គឺត្រូវបានតុលាការហ្នឹងសម្រេចទោសគាត់រហូតដល់2ឆ្នាំកន្លងទៀតនេះគឺជារឿងមួយដែលយើងត្រូវលើកប្រធានបទធម្មតាខ្ញុំគឺជាអ្នកទោសដីធ្លីពីព្រោះយើងមើលឃើញជាក់ស្ដែងថារាល់ការអភិវឌ្ឍការបដិញ្ញាញមិនមែនមានតែតំបន់បង្កក់ទេ
ប្រសាទគាត់ហ៊ាននិយាយនៅអ្វីដែលការពិតចាកន្លែងហ្នឹងហើយដែលយើងក្នុងនាមជាស្ត្រីយើងមានការជួយចាប់មែនតើដោយសារយើងព្យាយាមនិយាយរឿងពិតយើងព្យាយាមផ្ញើសារទៅកាន់រដ្ឋាភិបាលដើម្បីធ្វើការដោះស្រាយរាល់បញ្ហាដែលកើតឡើងនេះមកលើស្ត្រីមកលើប្រជាពលរដ្ឋប៉ុន្តែផ្ទុយទៅវិញយើងរងការចាប់ប្រកាន់វិបវ៉ាទៅជាក្រុមស្ត្រីស៊ីឈ្នួលពហុ วิสัยเองจังเตอร์จ้าจังถ่วงนั่งไงได้ยื่นเออมีการชี้จับให้ในปีได้ชี้จับประกันนักเก็บปลาปลาปลาหลักการจับยื่นให้ยื่นจังไอ้ดังกฐาเออรัวโกบ่มนองระบบประชีพประวัติทุกการต่อสู้เตะคือพวกยื่นเหมือนได้เมืองโกบ่มนองจังเตอร์ดำดามดำไม้
ឬក៏ចង់ធ្វើជាយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីណាទេគឺយើងចង់បានតែដំណោះស្រាយដែលកំពុងតែកើតឡើងចំពោះមុខយើងហើយជាពិសេសស្ត្រីគឺរឿងការចោទប្រកាន់ឬអំពើហិង្សាច្រើនមែនតែពីសំណាក់កងកម្លាំងអាជ្ញាធរជាពិសេសកងកម្លាំងសម្រាប់ផ្នែកដែលអត់មានក្របខ័ណ្ឌនៅក្នុងជួររាជរដ្ឋាភិបាល អញ្ចឹងផងនឹងពួកខ្ញុំលើកប្រធានបទនឹងដើម្បីផ្ញើសារទៅកាន់រដ្ឋាភិបាលទៀតថាស្ត្រីគឺជាឆ្អឹងខ្នងសេដ្ឋកិច្ចក៏ជាឆ្អឹងខ្នងប្រទេសមួយសម្រាប់ឈានទៅដល់ការអភិវឌ្ឍមួយដ៏រីកចម្រើនដែរអញ្ចឹងគាត់គួរតែយកចិត្តទុកដាក់ឲ្យបានខ្លាំងមែនទែនដូចជាក់ស្ដែងអ្នកស្រីទេវនីគាត់គឺជាស្ត្រីមេផ្ទះដូចស្ត្រីដទៃទៀតដែរតែគាត់ត្រូវបានលះបង់ភាពជាម្ដាយភាពជាស្ត្រីមេផ្ទះហ្នឹង ទៅជាស្ត្រីសកម្មជនទៅវិញហើយនៅពេលនោះបានខ្លាចទៅជាអ្នកទោសអញ្ចឹងផងហ្នឹងហើយយើងសង្ឃឹមថារាជរដ្ឋាភិបាលគាត់នឹងពិចារណាហើយនឹងផ្ដល់ភាពស្អាតស្អំដល់ស្ត្រីដែលជាសកម្មជនសិទ្ធិមនុស្សស្ត្រីសកម្មជនដូចគ្នាមកវិញហើយនឹងផ្ដល់សេរីភាពសម្រាប់ពួកគាត់ហើយនឹងធ្វើការលើកស្ទួយនឹងផ្ដល់កិត្តិយសដល់ពួកគាត់ហើយជាពិសេសគួរតែផ្ដល់ការសរសើរឬបានសរសើរដល់ពួកគាត់ដើម្បីឲ្យស្ត្រីដទៃទៀតគាត់
ខ្ញុំសូមជួបប្រិមត្តអ្នកស្ដាប់ម្នាក់ចាគឺអានីចាអានីនៅជាមួយយើងទេចាអានីចាអានីសូមមានប្រសាសន៍ឲ្យលឺបន្តិចមកចាចាលោកគ្រូចាអានីមានសំណួរអ្វីចាសូមជឿញ ចាំយើងមើលមរតកតំណែងនេះតម្លៃយើងសិតយើងណាយើងត្រូវបានតម្លៃយើងសិតយើងនឹងត្រូវបានជិះចំពោះរូបភាពណាមិនថាស្រីមិនថាបរិសុទ្ធរូបភាពទាំងអស់ទាំងកុមារទាំងអីទាំងអស់យើងអត់សិតយើងមើលទៅចាំគ្រប់រូបភាពណាហើយអញ្ចឹងហ្នឹងសិតយើងត្រូវបានគេជិះចំក្នុងរូបភាពនេះហើយកាយនឹងរបបនឹងយើងសម្លឹងមើលហើយតើយើងជាបរិយយើងហ្នឹង យើងនឹងត្រូវគិតរួមគ្នាធ្វើម៉េចបើគេត្រូវជិះចំរូបសិទ្ធិយើងគ្រប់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 គ្រប
ຈັ່ງວ່າຫນ້າພິຈານວ່າມັນດັດຄາກໍເຕັກເຊເລືອກດໍາຄັ້ງສະໄຕໄດ້ສະໄຕຊິຊໍຫນ້າວ່າລະເວລີຄາຮານຕັງດັດຄາຊິມີຕໍ່ຫນ້າລະເວລີຄາຮານຄືຊ່ວຍຈັ່ງສະໄຕຕົກດັດຍ່າງໃຫ້ເດືອອາລຽບດຶງຫຼັງຈັ່ງຄາອະຫຍະວັດບໍ່ຄືສະໄຕໂຈຮ່ວມໃສສະໄຕຫົວນັ້ນກໍເປັນອະຫຍະວັດຕະຫມົກລີຈັ່ງມາລະດຶກວ່າສະໄຕນັ້ນໃຫ້ຊິໄດ້ກູບໍ່ຮອດຄືອະຫຍະວັດ
ยังจะเอาคืนนั้นถือคำมั่นจะยังมันเชื่อมันลูกยังหลับไหลยังเชื่อมันลูกยังจะเตะกระตัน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 ย
ចាអរគុណចាស់រីករាយនេះចាំមុននឹងឆ្លើយនឹងសំណួរនេះចានេះខ្ញុំសូមភ្ជាប់សំណួរមួយទៀតថាតើដោយវិក្កលយើងខាងដើមទាំង សហព័ន្ធហើយនឹងស្រីនេះបានលើកឲ្យថាពួកគាត់ក្រុមស្ត្រីដែលធ្វើការងារតស៊ូមតិសម្រាប់ស្ត្រីហ្នឹងគឺមានបញ្ហាគាត់ប្រឈមគាត់ជួបការលំបាកហើយជាពិសេសហ្នឹងគឺមានអ្នកស្រីទេវនីមានអ្នកស្រីលំមនីដែលកំពុងតែជាប់ពន្ធនាគារទៅទៀតថាតើការប្រឹងប្រែងឬក៏ឧបសគ្គ ដែលរៀបរៀងពួកគាត់នឹងវាប៉ះពាល់អីខ្លះទៅដល់កិច្ចការពារសិទ្ធិសេរីផ្សេងទៀតចា៎អ្នកសេរីរស់សុភាពចាស់សុំជ័យ ជាទូទៅយើងមើលឃើញថាការអនុវត្តច្បាប់
របស់ប្រទេសកម្ពុជានឹងនៅមានលក្ខណៈមិនទាន់បានល្អប្រសើរចង់និយាយថាឲ្យស្មារតីភាពគ្នាទៅលើអ្នកតូចអ្នកធំអ្នកក្រអ្នកខ្សត់អ្នកអីជាដើមហើយអានឹងជាចំណុចមួយដែលយើងគិតថាសង្គមយើងក៏ទាមទារឲ្យមានយុត្តិធម៌ក្នុងការអនុវត្តច្បាប់ឲ្យមានស្មារតីភាពគ្នាដែរពីព្រោះយើងប្រកាសច្បាប់មកយើងធ្វើមិនអនុវត្តឲ្យបានស្មារតីភាពគ្នាហើយ មួយទៀតដើម្បីយើងឃើញថាការដាក់គម្លាតឬក៏ប្រើយុទ្ធសាស្ត្រក្នុងការដាក់ពន្ធនាគារទៅលើស្ត្រីដែលគាត់ធ្វើការការពារសិទ្ធិស្ត្រីហ្នឹងវាធ្វើឲ្យចលនានៃការធ្វើការតទៅមុខទៀតរបស់ស្ត្រីហាក់ដូចជាមិនរីកចម្រើនទៅមុខ ធ្វើឲ្យគាត់មានដែលហៅថាការបញ្ចេញមតិហ្នឹងនៅមានកម្រិតដែលធ្វើឲ្យរាំងស្ទះដល់ការយល់ដឹងរបស់សង្គមមួយទាំងមូលពាក់ព័ន្ធទៅលើការអនុវត្តទៅលើសិទ្ធិរបស់ខ្លួនការអនុវត្តសិទ្ធិរបស់ខ្លួនហ្នឹងគឺយើងប្រើប្រាស់សិទ្ធិរបស់ខ្លួនទៅតាមការបញ្ចេញមតិថាយើងទាមទារអី ដើម្បីឲ្យសង្គមដើម្បីឲ្យរីករដ្ឋាភិបាលលោកបានជ្រាបថាយើងកំពុងតែជួបវិបត្តិនេះអញ្ចឹងរីករដ្ឋាភិបាលគាត់នឹងធ្វើការឆ្លើយតបទៅតាមជំនាញរបស់គាត់ឧទាហរណ៍ដូចថាឥឡូវគាត់មានបញ្ហាសុខភាពអញ្ចឹងគាត់និយាយថាខ្ញុំមានបញ្ហាសុខភាពហើយគាត់មានករណីច្បាស់លាស់ទៀតថា ក៏ខកគោគាត់មានបញ្ហាសុខភាពគាត់ទទួលយកអត់បានសេវាសុខភាពហ្នឹងល្អប្រសើរទេអញ្ចឹងកាលណាគាត់និយាយគាត់ផ្ដល់ព័ត៌មានល្អសម្រាប់ឲ្យក្រសួងឲ្យរាជរដ្ឋាភិបាលដើម្បីលោកអាចជ្រាបហើយគាត់លោកអាចទៅធ្វើការងារហ្នឹងដើម្បីទទួលបាននៅការគ្រប់គ្រងពីប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋក៏ដូចដឹងរាជរដ្ឋាភិបាលគឺត្រូវការពឹងផ្អែកគ្នាទៅវិញទៅមក អញ្ចឹងបើសិនជាមិនមានកន្លែងសម្រាប់និយាយដើម្បីឲ្យជ្រាបទេអញ្ចឹងស្ត្រីហ្នឹងគាត់ពិបាកក្នុងការអនុវត្តទៅលើសិទ្ធិរបស់ខ្លួនអញ្ចឹងកាលណាមិនអាចអនុវត្តសិទ្ធិរបស់ខ្លួនបានស្ត្រីផ្សេងទៀតមនុស្សផ្សេងទៀតនឹងបន្តទៅលើការរំលោភសិទ្ធិរបស់គាត់ហើយគាត់អាចបញ្ចេញបានអាចប្រាប់បានអាចនិយាយបានអញ្ចឹងធ្វើឲ្យប៉ះពាល់ផ្នែក សុខភាពផ្លូវចិត្តច្រើនទៅថ្ងៃក្រោយទី2យើងឃើញថាគោលដៅឬក៏យើងមានតែប្រហែលម៉ោង 2 យើងមើលរាជរដ្ឋាភិបាលជាប្រទេសដែលបានចុះហត្ថលេខីតែហើយយើងជំរុញឲ្យគោរពសិទ្ធិមនុស្សគោរពសិទ្ធិស្ត្រីជំរុញឲ្យមាន gender សមភាពgenderតែបើសិនជាអត់មានកន្លែងដើម្បីអនុវត្តឲ្យមានសិទ្ធិឲ្យអាចនិយាយសិទ្ធិបានមានន័យថាគោលនយោបាយនឹងអត់អាចអនុវត្តបានទេបើគោលនយោបាយអាចអនុវត្តបានមានន័យថា រដ្ឋាភិបាលមិនអាចបំពេញទៅលើការតបកិច្ចរបស់ខ្លួនដែលខ្លួនបានចុះហត្ថលេខីជាមួយនឹងអង្គការសហប្រជាជាតិចាសជំពោះសពាន់វិញចាមានអីឆ្លើយតបជាមួយនេះចាសសូមខ្លីៗជំនាញមកនេះទីចាសតកតងសំណួរផងបងអានីចាសបើយើងឃើញសង្គមយើងមានការរំលោភបំពានសិទ្ធិមនុស្សអញ្ចឹងតើយើងក្នុងនាមជាសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋហ្នឹងតើគួរធ្វើម៉េចសំណួរល្អមែនតើហើយវាជាយុទ្ធសាស្ត្រមែនតើហ្មងសំណួរនេះចាស ឆ្លើយតបនឹងជាមួយនឹងសំណួរគាត់ប្រតិជាជាតិកម្ពុជាយើងគឺមានច្បាប់ជាច្រើនដើម្បីលើកកម្ពស់សិទ្ធិស្ត្រីក៏ដូចជាលើកកម្ពស់សិទ្ធិមនុស្សប៉ុន្តែយើងក៏លើកមកវិញថាតើប្រជាពលរដ្ឋប្រមាណភាគរយដែលគាត់ស្គាល់ហើយនឹងដឹងពីច្បាប់ទាំងអស់ហ្នឹងអញ្ចឹងតើយើងមានយន្តការរួចស្រេចរួចទៅហើយចាអញ្ចឹងអ្វីដែលយើងជំរុញហ្នឹងគឺគេមានពាក្យស្លោកមួយគេហៅថាមានតែ មានតែសិទ្ធិមនុស្សទេដែលអាចកែប្រែភាពខុសនឹងបានអញ្ចឹងទៅដើម្បីឲ្យជំរុញឲ្យការរំលោភបំពានទៅលើសិទ្ធិមនុស្សឬក៏អំពើហិង្សាផ្សេងៗកើតឡើងក្នុងសង្គមយើងហ្នឹងគឺមានតែប្រជាពលរដ្ឋទាំងគ្រប់រូបគឺយល់ដឹងអំពីសិទ្ធិមនុស្សហ្នឹងចាអញ្ចឹងទៅក៏ដូចជា
អង្គការសង្គមស៊ីវិលធ្វើជាច្រើនប៉ុន្តែអត់អស់ទេតាអញ្ចឹងដូចអ្នកមានសិទ្ធិគាត់បានជម្រាបអញ្ចឹងគឺជាកត្តាបកិច្ចផលរដ្ឋក្នុងការធានាបានថាប្រជាពលរដ្ឋនៅក្នុងទូទាំងប្រទេសគឺគាត់បានជ្រាបថាតើប្រទេសកម្ពុជាយើងមានច្បាប់អីខ្លះដូចជាច្បាប់លោកបានស៊ីដងអញ្ចឹងគឺយើងមើលឃើញថាអត់ទាន់មានជ្រុលជ្រាបនៅឡើយទេអញ្ចឹងមានតែយន្តការហ្នឹងគឺជាយន្តការពិសេសដើម្បីទាមទារឲ្យមានការយកដឹងច្រើន ចាស់នៅស្ដាប់ពេលវេលាយើងបានមកទីនឹងចាប់ចែកនេះខ្ញុំសូមបិទបញ្ចប់កិច្ចពិភាក្សាវេទិកានេះស្ដាប់វិទ្យុអាស៊ីសេរីនៅថ្ងៃនេះត្រឹមតែប៉ុណ្ណេះហើយសូមអរគុណចំពោះវាគ្មិនដែលបានចូលរួមហើយនិងប្រិមត្តដែលបានទូរស័ព្ទចូលចាស់សូមអរគុណសូមជម្រាបលា